បាទសួស្តីបងប្អូនទាំងគ្នាហ្នឹងហើយតាមការសំណូមពរបងប្អូនអឺគាត់ឲ្យខ្ញុំបង្ហាញពីការដាក់ឌីឡូម៉ូអឺអានេះអានេះ50គីឡូបងប្អូនហ្នឹងហើយគាត់ចង់ដឹងថាដាក់មិនអីមិនចឹងតាមពិតដាក់ដូចតែម៉ូទ័រយើងហ្នឹងបងប្អូននេះណាអានេះវា48យើងយើងអឺម្លងនេះអានេះខ្ញុំរុំពុំធំតូចខ្ញុំអត់រុំពុំស្មើទេអញ្ចឹងខ្ញុំម្លង8ហ្នឹងហើយម្លង8ម្លង8ទាំងអស់បងប្អូនពីរដុំស្មើរហូតណាបាទហើយចាប់ដូចតែវ៉ាយើងធម្មតាទេអានេះហ៎ព្រោះសៀនវាក៏វារុំអញ្ចឹងដែរបាទហើយអឺពិបាកជាងគេគឺកងតនុយបងប្អូនកងតនុយរុំខុសពីអា20គីឡូហ្នឹងហើយអញ្ចឹងអឺបើសិនជាបងប្អូនមិនយល់ត្រង់ណាចាំ comment មកហើយសុំទោសផងមេមេធំធំដែលគាត់អឺច្បាស់ខ្លាំងខ្លាំងណាខ្ញុំអត់សូវទេខ្ញុំជាងស្រុកស្រែធ្វើការពេចពុកពេចពុកអញ្ចឹងទេខុសត្រូវអីចាំជួយ comment ណែនាំផងហ្នឹងហើយបាទអញ្ចឹងចំពោះពេលដែលខ្ញុំដាក់កងតនុយខ្ញុំនឹងបង្ហាញម្ដងទៀតបាទនេះវាវាខុសសិចបងប្អូនអឺ245បាន50សិចអញ្ចឹងលេងអត់កើតទេអំភ្លីអូកដងខ្លះបាសខ្លះដាក់ទៅឆេះហើយអំភ្លីដែលរើសសិចពួកល្អល្អអញ្ចឹងនេះខ្ញុំកែភ្លើងឲ្យ230មក52សិច55សិចហ្នឹងហើយអានេះយើងកែម្ចាស់គាត់ប្រាប់អញ្ចឹងយើងយើងរុំអត់តាមស៊ីនទេយើងកែជុំវាកងតនុយអីយើងយើងដាក់ឲ្យត្រូវសិចវិញណាបងប្អូនបាទហ្នឹងអរគុណច្រើនជម្រាបលាទាំងអស់គ្នា។